សម្ដេចនាយកហ៊ុនសែនប្រតិកម្មខ្លាំងខ្លាំងចំពោះអ្នកជិះបាញ់ច្រាសតាមផ្លូវនៅរង្វង់មូលវិមានឯករាជ្យនិងព្រមានដកសាកអ្នកអន្តរាគមបើទោះបីពាក់ផ្កាយឬលោកខែក៏ដោយនាយករដ្ឋមន្ត្រីនៃកម្ពុជាសម្ដេចនាយកហ៊ុនសែនបានប្រតិកម្មខ្លាំងខ្លាំងចំពោះអ្នកបើកបរបាញ់ច្រាសផ្លូវនៅរង្វង់មូលវិមានឯករាជ្យពលគឺនៅមុខគេហដ្ឋានរបស់សម្ដេចផ្ទាល់តែម្ដងហើយសម្ដេចក៏ជាអ្នកបញ្ជាឲ្យចាប់អ្នកល្មើសច្បាប់នោះផងដែរក្រៅពីការប្រតិកម្មចំពោះអ្នកបើកខុសច្បាប់សម្ដេចនាយកហ៊ុនសែនបានប្រតិកម្មចំពោះវប្បធម៌អន្តរគមន៍ក្នុងរឿងអនុវត្តច្បាប់ចរាចរណ៍ដោយប្រើមន្ត្រីពាក់ផ្កាយនិងមានបុណ្យស័ក្តិខ្ពស់ហើយសម្ដេចបានព្រមានថាទោះបីពាក់ផ្កាយឬលោកខែក៏ត្រូវតែដកដែរបើអន្តរគមន៍រឿងខុសច្បាប់ចរាចរណ៍ការមានប្រសាសន៍បែបនេះរបស់សម្ដេចនាយកហ៊ុនសែនត្រូវបានធ្វើឡើងនៅថ្ងៃទី3ខែមករាឆ្នាំ2018នេះក្នុងឱកាសសម្ដេចបន្តអញ្ជើញជួបសំណេះសំណាលដោយផ្ទាល់ជាមួយកម្មករកម្មការិនីជាង13,000 នាក់មកពីរោងចក្រចំនួន13នៅតំបន់ទួលសង្កែខណ្ឌឫស្សីកែវសម្ដេចនាយកហ៊ុនសែនបានមានប្រសាសន៍យ៉ាងដូចនេះថាផ្លូវនឹងផ្លូវវាមានឯករាជ្យវាមានផ្លូវពីរផ្លូវសិតតែផ្លូវទៅមកខាងនោះចកាមនផ្ទះរបស់ខ្ញុំគឺមានព្រំប្រទល់អាសួនច្បារហ្នឹងមកខាងគឺដូនពេញអាមកខាងទៀតគឺចកាមនដល់អ្នកដែលគេធ្វើតំណើគេធ្វើតំណើមកណាគេមិនពាត់វិមានឯករាជ្យទេគេកាច់ប៉ុចទៅកណោះបាត់ទៅកណោះចាប់រອບសិបរອບរយរອບសិបរອບរយដល់ពីខាចការមនត្រឡប់មកវិញគេឲ្យអានោះផ្លូវសម្រាប់តនោះតាប៉ុន្តែវាជិះកាត់មកគេវាជិះកាត់មកគេហើយចំហើយកន្លែងនឹងអ្នកណាក៏គេមកហ្នឹងដែរហើយទៅទេសចរមករកវិមានឯករាជ្យហើយកន្លែងនឹងជាកន្លែងជាតិដ៏ធំធ្វើបុណ្យជាតិក៏តំណឹងព្រះមហាក្សត្រយាងមកតំណឹងព្រះបិតាជាតិព្រះបរមរតនកោដ្ឋក៏មាននៅកន្លែងហ្នឹងក៏ប៉ុន្តែអញ្ចឹងបានខ្ញុំវាយខ្ញុំល្ងាចថ្ងៃ31ខ្ញុំតើសេពញ៉ាបងបញ្ចូលក្នុងក្រុមទាំងអស់កាដូចង្រៃចុងឆ្នាំដាក់កាដូចង្រៃចុងឆ្នាំបាទណាហើយម៉ាសលមួយថ្ងៃម៉ាសលហើយថ្ងៃមួយហើយយកចេញតាំងពីថ្ងៃទី1រហូតដល់ថ្ងៃ31អាណាធិបតីបែបណាយប់មិញបើកមើលនៅក្នុងអាហ្វ្រេសយូមាននៅក្នុងហ្នឹងដាក់អសរក្រហមណាឥឡូវបើបន្តដកប៉ូលីសមុខក៏ទៅទៀតហើយបើទៅតែបន្តដាក់ប៉ូលីសយកទៅធ្វើប៉ូលីសគួរតែធ្វើការងារផ្សេងតែនេះរឿងធំជាងគេខ្ញុំមិនតាន់ឈានទៅបន្ទោសប្រជាជនបន្ទោសអ្នកអនុវត្តច្បាប់ហេតុអីប៉ុណ្្នឹងមិនមើលចវាយក្រុងចូលទៅវត្តអស់ប្រមាណហើយចវាយខណ្ឌដូនពេញអស់ប្រមាណហើយនៅពេលនោះបានវាយចូលថាបើមានរឿងបែបហ្នឹងកើតឡើងបន្តទៀតអ្នកដែលត្រូវដកហូតតំណែងមុនគេគឺអភិបាលខណ្ឌដូនពេញចំពោះរឿងជីបបញ្ច្រាស់នេះសម្ដេចនាយកហ៊ុនសែនបានថ្លែងថាអ្នកដែលត្រូវផ្ដន់ទាទោសមុនគេគឺអ្នកដែលអនុវត្តច្បាប់ហេតុអីបានជាមិនបានពិនិត្យគ្រប់ជ្រុងជ្រោយហើយសម្ដេចក៏បានលើកបង្ហាញពីភាពកំសោយនៃការអនុវត្តច្បាប់ចរាចរណ៍នាពេលបច្ចុប្បន្នផងដែរ
ដោយឡែកសម្រាប់អ្នកអន្តរាគមវិញត្រូវបានសម្ដេចតេជោនាយករដ្ឋមន្ត្រីលើកឡើងថាអាប់កាយដំឡើងវាបានទម្លាក់វាបានតើកុំថាពាក់ផ្កាយព្រះច័ន្ទពាក់លោកខែក៏ទម្លាក់បានដែរកុំឆ្ងល់ពេកលើសពីនេះសម្ដេចតេជោហ៊ុនសែនបញ្ជាឲ្យតាមចាប់ឲ្យបានរាល់អ្នកបើកបរមិនគោរពច្បាប់ចរាចរណ៍មកពីនៃតាមច្បាប់ហើយសម្រាប់ក្រុមគ្រួសាររបស់សម្ដេចវិញសូម្បីតែកូនកូននិងម៉ែដោះមើលថែចៅចៅសម្ដេចក៏ត្រូវបានហៅមកអប់រំផងដែរនៅយុបមិញនេះរឿងបើកមិនគោរពច្បាប់ចរាចរណ៍សូមជម្រាបថាមួយរយៈចុងក្រោយនេះនៅរង្វង់មូលវិមានឯករាជ្យពលគឺនៅខាងមុខផ្ទះរបស់នាយករដ្ឋមន្ត្រីតែម្ដងគេសង្កេតឃើញថាមានជនមួយចំនួននៅតែបើកបរយ៉ាងអនាធិបតេយ្យដោយមិនគោរពច្បាប់ចរាចរណ៍ទាល់តែសោះការបើកបរទាំងម៉ូតូនិងរថយន្តបញ្ច្រាសទិសនៅវិមានឯករាជ្យយ៉ាងប្រុងប្រៀតបែបនេះបានធ្វើឲ្យប៉ះពាល់ដល់តម្លៃសង្គមកម្ពុជាយ៉ាងធ្ងន់ធ្ងរជាពិសេសនៅក្នុងក្រសែភ្នែកទេសចរដែលទាមទារឲ្យសមត្ថកិច្ចពាក់ព័ន្ធមានវិធានការទប់ស្កាត់និងរៀបចំសណ្ដាប់ធ្នាប់នៅចំណុចនេះឲ្យបានល្អប្រសើរឡើងវិញឧបត្ថម្ភធំដោយ website កំសាន្ត 188asia.com Say Home Technology អ្នកឯកទេសផ្នែកកាមេរ៉ាសុវត្ថិភាពតាមរថយន្តគេហដ្ឋាននិងការិយាល័យ